នេះគឺជាវីដេអូបង្ហាញអំពីមូលដ្ឋានគ្រឹះនៅក្នុងការប្រើប្រាស់កម្មវិធីកាត់តវីដេអូ Wondershare Filmora ចំនួនចុងក្រោយបាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាឲ្យមកយល់ឲ្យមកស្គាល់អំពី tool មួយចំនួនក៏ដូចជាមូលដ្ឋានគ្រឹះបាទរបស់កម្មវិធីកាត់តវីដេអូបាទ Wondershare Filmora ដែលជាកម្មវិធីមួយដែលវាមាន function ជាច្រើនបាទនិងមានភាពងាយស្រួលក្នុងការប្រើប្រាស់សម្រាប់បងប្អូនដែលគាត់ចង់រៀនកាត់តវីដេអូបាទដំបូងអញ្ចឹងណាបាទតើឥឡូវកុំឲ្យខាត់ពេលយូរយើងចូលមកកាន់វីដេអូទាំងអស់គ្នាថ្ងៃនេះខ្ញុំអត់កាត់តបងប្អូនមើលទេខ្ញុំគ្រាន់តែមកបង្ហាញអំពី option ខ្លះៗពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ក៏ដូចជាវាធ្វើឲ្យងាយស្រួលនៅក្នុងការកាត់តវីដេអូបាទតោះនេះគឺជាបាទកម្មវិធី Wondershare Filmora បាទ13បងប្អូនណាបងប្អូនមិនឃើញនេះខ្ញុំអូសយកមកលើ screen ហើយតោះមកយើងចុចបើកមកបងប្អូនតោះ click មកបាទយើងចាប់បន្តិចសិនបាទហើយពាក់ព័ន្ធក្នុងការគេហៅថាវីដេអូក្នុងការតម្លើងកម្មវិធីមួយនេះផងដែរបងប្អូនចាំចូលទៅមើលវីដេអូមួយទៀតខ្ញុំនឹងដាក់ link នៅខាងក្រោមវីដេអូមួយនេះចាំបងប្អូនជួយពិនិត្យធំមកបាទយើងចូលមកកាន់ដែរបែបនេះបងប្អូនមានឃើញផ្ទាំងច្រើនណាតែបងប្អូនមិនខ្វល់ទេទាំងអស់បងប្អូនខ្វល់តែមួយគឺយកពាក្យ new project ណាបងប្អូនអញ្ចឹង new project នេះគឺយើងបង្កើតបាទផ្ទាំងការងាររបស់យើងបាទចាំតិចវាកំពុង load ឲ្យយើងហ្នឹងបងប្អូនបាទបន្ទាប់មកបាទវានឹងចេញជាទម្រង់បែបនេះខ្ញុំនឹងសូមបញ្យល់បងប្អូននីមួយៗអំពី tool បាទក៏ដូចជា option មួយចំនួនបាទនៅក្នុងការប្រើប្រាស់បាទកម្មវិធី Wondershare នេះបាទអូខេចូលមកកាន់ជាដំបូងបាទកន្លែងនេះបាទ input video audio animate នេះគឺជាកន្លែងយើងផ្ទុកបាទដូចជារូបភាពបាទដូចជាវីដេអូដែលយើងតម្រូវយកមកកាន់អញ្ចឹងបងប្អូនបាទអញ្ចឹងខ្ញុំសូម input មួយមកបាទអញ្ចឹងខ្ញុំរើសកន្លែងវីដេអូខ្ញុំបាទវីដេអូខ្ញុំថតមុនហ្នឹងបាទនេះអូខេបាទឥឡូវយើងបានវីដេអូហើយអញ្ចឹងសួរថាកន្លែងនេះគឺជាកន្លែងខ្ញុំសូមបញ្ជាក់តិចកន្លែងនេះគឺជាកន្លែងបងប្អូនទុកវីដេអូរូបភាពឬក៏សំឡេងជាប្រភេទ MP3 ដើម្បីយើងងាយស្រួលក្នុងការអូសយកមកកាត់តនៅកន្លែងនេះបាទហើយកន្លែងនេះវាមានដូចជា audio បាទនេះគឺជា play ស្រាប់បាទដែលបងប្អូនចង់បានឧទាហរណ៍បងប្អូនចង់ផលិតវីដេអូពាក់ព័ន្ធមួយ blog បងប្អូនអាចបាទគ្រាន់តែសេអក្សរ blog ចេញមកវានឹងចេញប្រភេទ music បាទខ្លះវាអត់ទាមទារ license ខ្លះវាក៏ទាមទារ license តែខ្ញុំ recommend បងប្អូនប្រើ free ទៅបាទវាអត់ចុះ copyright មិនចាំបាច់ទិញមិនចាំបាច់អីចឹងណាបងប្អូនបាទអូខេហើយសួរកន្លែង text នេះគឺជាកន្លែងអ្វីបាទពាក់ព័ន្ធជាមួយនឹងកន្លែង text នេះគឺជាកន្លែងសរសេរអក្សរបាទសរសេរអក្សរយ៉ាងម៉េចខ្ញុំដាក់ឲ្យបងប្អូនមើលតិចគឺឲ្យ style អក្សរហ្នឹងវារត់ទៅស្អាតអញ្ចឹងបងប្អូនវាមានច្រើនបាទឥឡូវខ្ញុំសុំឧទាហរណ៍នេះមួយចានេះអូខេបងប្អូនអញ្ចឹងដាក់មកឈ្មោះឧទាហរណ៍ឈ្មោះខ្ញុំអញ្ចឹងណាអូខេហើយសេអក្សរវារត់លើវីដេអូយើងបាទហ្នឹងគឺប៉ុណ្ណឹងបាទអានេះក៏ខ្លីៗដែរខ្ញុំប្រាប់ពីមូលដ្ឋានគ្រឹះសិនបាទតបកន្លែងនេះបាទកន្លែង transition នេះពាក់ព័ន្ធជាមួយនឹងបាទពីមកយើងបដូរប្លង់ពីប្លង់ចូលប្លង់នោះវាមាន transition បាទ transition វាបដូរចេះបងប្អូនមើលនេះអូខេបងប្អូនឃើញហើយបាទវាបដូរពីប្លង់ទៅប្លង់ដែលមានភាពរស់រវើកស្អាតអញ្ចឹងបងប្អូនបាទហើយវាយើងអត់មានអាហ្នឹងទេគឺមើលទៅវីដេអូយើងពីបដូរពីប្លង់ទៅប្លង់វារៀងសាមញ្ញអញ្ចឹងបងប្អូនបាទអូខេនេះគេបាទអូខេបន្តមកទៀត effect ហ្នឹងគឺជាអ្វី effect ហ្នឹងនេះគឺជាគេហៅថា effect ដែលយើងសម្រាប់ដាក់នៅលើគេហៅថាខ្ញុំបាក់ប្រាប់គឺយើង highlight ទៅលើវីដេអូយើងបងប្អូនណាឲ្យវាចេញជាទម្រង់បែបណាអញ្ចឹងណាបាទលើយើងមើលជាក់ស្ដែងនេះបាទ effect វាស្អាតដែរបងប្អូនអាហ្នឹងសម្រាប់អ្នកថត MV ក៏ធ្វើ MV ធ្វើអីចឹងទៅឬក៏វីដេអូរឿងវីដេអូអីចឹងទៅបាទមាន effect ច្រើនសម្បូរបែបមែនទែន Wondershare នេះបងប្អូនណាបាទអូខេឥឡូវយើងបញ្យល់ effect រួចហើយយើងចូលទៅកាន់ filter តើអ្វីទៅជា filter បងប្អូន filter គឺជាការកំណត់ color វីដេអូរបស់បងប្អូនទាំងអស់គ្នាបាទឲ្យវាដូរពណ៌ទៅតាមការស្រឡាញ់របស់យើងអញ្ចឹងណាបងប្អូនបាទឥឡូវខ្ញុំចាក់ស្ដែងទីវីដេអូខ្ញុំចូលមើលបាទបងប្អូនចាំតិចទីវីដេអូចូលខ្ញុំឲ្យបងប្អូនមើលគេប៉ុន filter អូខេតែទីវីដេអូនេះខ្ញុំដូរ filter ពីមួយប្លង់ទៅប្លង់បងប្អូនមើលបាទនេះគឺជាវីដេអូ scene original ដែលយើងមិនទាន់ដាក់ filter បាទតោះមកនេះគឺជា filter យើងដាក់អូខេបងប្អូនគឺមានពណ៌វាខុសៗគ្នាច្រើនដែរបាទចឹងបងប្អូនស្រឡាញ់ filter មួយណាបងប្អូនអាចរើសយកមួយនឹងបាទប៉ុន្តែបញ្ជាក់នៅកន្លែងនេះសម្រាប់ Wondershare នេះគឺយើងប្រើ free ទៅកុំប្រើមានផ្កាយចឹងបងប្អូនបាទនេះចឹង filter វាមានច្រើនមែនតើបងប្អូនគឺមានច្រើនជាងតែមែនតើបាទយើងអូសអត់អស់ទេបងប្អូនតាមមកយើងអង្គុយអូសគឺអូសអត់អស់ទេដូចនេះ filter នេះប៉ុណ្ណឹងគឺកប់សេរីមែនតើបងប្អូនសម្រាប់បងប្អូនដែលថតរឿងថតអីគឺខ្ញុំ recommend ឲ្យប្រើបាទហើយថត MV ថតអីហ្នឹងបងប្អូនណាបាទនេះគឺ filter វាមានច្រើនបងប្អូនទៅតាមការស្រឡាញ់របស់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងពាក់ព័ន្ធនឹង filter គឺយើងមានតែប៉ុណ្ណឹងបន្ទាប់មកយើងចូលមកកាន់ sticker បាទ
ตาไว้เต้าคือเชียสติ๊กเกอร์บาทประเภทสติ๊กเกอร์ที่เขาบางคนเนี่ยเพื่อดังไตรหรือของบางคนเนี่ยเธอมาลอดเธอยังเต้าช่องมีสัญญากับดังสัญญา subscribe เนี่ยดูเชียสัญญาสู้ในวันเนี่ยนั่นเลยก็ได้ยังไงที่เอาไปยิงทอวิดีโอฟันนี่อย่างนั้นนะบาทเอาไปเชนมาเนี่ยโอเคบาทนี่น้องเธอตั้งการแสดงบางคนตัวบาทยังโอเคดักเต้านั่นไงจังให้นั่นให้คือเชียบาทสติ๊กเกอร์บางคนนะมีสติ๊กเกอร์ฟันนี่โตเลยจานที่แต่บางคนจำไปในของการปราบฟีดบาทฉะนั้นบางคนรอบเลี้ยนรอบไซน์บาทต่อแล้วยังใช้ฟิลเตอร์บางคนยังสำคัญแต่บางคนยูหลอมปีประเภทฟิลเตอร์ไอ้บาต่อมาติดให้บัญชีมาติดรอกับไลน์ออฟฟิศจะมีหลายเสิร์ชบางคนนะบาทเดี๋ยวไปยังชอบมันไทป์ประเภทหน้าระเบียบหน้าอุทิศสติ๊กเกอร์จึงยังจังประเภทฟันนี่ไอ้บายังไปฟันนี่มั้งผมเรื่องเช่นสติ๊กเกอร์ฟันนี่มาอ้อยยังต้องเยอะเอาแบบบาของการแต่สมัยตาฟัดกระดาบายังจังไหนที่ประเภทที่snow หรือก็ยังโมวีต่างคือละมาจิกกับบ้านnàyมาจิกวิจัยในประเภทฟิลเตอร์มาจิกมาบอกคนเคยเคยฟิลเตอร์มาจิกไอ้บานั่นยังไปดูกับล็อกเกาติดแต่ปอนจมูกอะไรนั่นบอกคนเคยบาคือวิชาสมมติบ้านป้องบาให้แล้วยังเช่นบิสติ๊กเกอร์ยังโจมกันเทมเพลตตาไว้ตัวคือจีเทมเพลตบาแต่ปอนจมูกของเทมเพลตคือเชื่อวิดีโอแต่มีสลับบางอนนะนี่วิดีโอแต่มีสลับให้ยังยาวเวียนมาจุดนู้จุดนู้นขอไลฟ์วิดีโอยังจังนะเดี๋ยวเรายังเยอะมามวยไปแจกบางเหมือนติดบาอันนั้นครับเทมเพลตสลับแล้วด้วยเชื่อวิดีโอđóบางขบาวิดีโอบางไอ้จังนะบาđể hit em một bộ mà chẳng cứ bong bóng ai giao ví mà pra bàn bà phụ em mà bộ template sạp hai sạp nhá nè sạp bong ôn tóc cả intro rồi tóc cả ai dân đâu cứ chán background video ấy cứ miên chán nó mẹ đây nó bà bây giờ này vẫn về là sạp bong ôn này thôi YouTubeแบบbong ôn bà chẳng cứ về em mình tại bong ôn template sạp bong ôn nó sẽ từ là mình tại bà này là tôi theo đi template này chẳng một bộ đó bà tại mà đã xả template đấy bà template cứ cái ai ok cái ai import media cho bạn cái ai cài bạn cho anh tiếp về phần template đó một bộ bà xong rồi ta so vào template để so khá lớn đi một bộ nữa có những ai cài về bạn à thì em mình tên một bộ nữa chứ đúng cứ em chẳng template về phần template cứ miền tập nâng anh nâng về phần người ta phải vô bộ về phần template bà ai về phần media này để cho bạn pรับbộ bị tập bộ cái này tôi group kêu lại video xong làm gì mà cắtต่อโอเคแล้วมาบล็อกค่ะมาบล็อกเพลย์ขังเริ่มเพลย์ขังช่วยนี่จะมันปรับบอลโดยใหญ่บ่าแล้วยังโจมกันบ่าอากาศนี่มาดอกอากาศนี่ก็เชื่อไปอากาศคือจีสกรีนบางตัวนะคือจีสกรีนในยังมือสำหรับเพย์ยังคัตต่อวิดีโอคัตต่อไอ้ที่ยังอัดมือดังสำหรับบางคนเพย์แต่คัตต่อวิดีโอคัตต่อยังอัดมือวิดีโอยังบานเพย์ยังคัตต่อเนี่ยบางตัวแท้บ่าอันนั้นอเมย์บ่าโยนได้บ่าคือสรุปเพย์บางคนนะบ่าแต่เราฟังต้องวิมินชรานแต่ปอนจมูกนังกากำหนดคุมวิดีโอยังเตี้ยบ่าจังการกับมาตรงคุมวิดีโอบ่าไปบอลเนี่ยคือ YouTube ดอกผมบุญเพย์ดอกแปดนี่คือเราไว้บ่าแต่บทสรุปเธอ Facebook คนเยอะดอกแปดคนดอกแปดจะเมาส์ไปจนจีบุญช่วงไหนบ่าบอกโอนมีใช่เนี่ยผมคนนอนไปไหมดอกแปดคนดอกแปดจังมาบ่าให้อันนี้เฟรมบ่าตัวไม่จีโอเคมั้ยเดี๋ยวด่าเนี่ยอย่าคอสตอมมาเนี่ยคือวิดีโอไว้บางคนคือวิดีโอไว้บ่าวิดีโอเตอร์จีตำรวจไอ้เดี๋ยวยิงชอบมาหนึ่งเตอร์บ่าผมน้าวิดีโอยังแมนประกอบต่างกุยขัดวิดีโอไปได้แล้วได้จึงการวิดีโอตุ่มหุ่มติ๊กต็อกไปเชยยังเต้ากูเป็นมินชราบ่าไอ้กับปอนมือเฟรมแบรนด์นี่ดับเฟรมแบรนด์การตัดเลื่อนการตัดออกนะทำไตยังมือตัดเลื่อนวิดีโอยังได้บ่าโอเคไอ้กับไรนี่ก็ชื่อกับไรยังได้ไอ้ไปยังมือตัดฟูลคุณทีไอ้มือตัดเพลย์ไปยังมือตัดวิชบาลออย่างนั้นนะบ่ากับไรสกรีนช็อตรูปภาพยังมวยอย่างนั้นนะยังฟิลซอนเนี่ยไฟมองว่าบนฟิล์มบานรูปภาพมาบ่าให้รูปภาพนั่นก็โชว์จากน้องคอมพิวเตอร์อะไรเนี่ยไปโชว์มาคันไตรซีเนี่ยไตรซีอะไรรูปภาพในบุคคลเห็นเนี่ยแค่เนี่ยรูปภาพยังสกรีนช็อตไปไม่นั่งมาบนเหบ่าจังคงไปยังเธอวิดีโออินตราการรูปภาพยังไงสกรีนช็อตมาบ่าอะไรนั่นเลยเป็นวิดีโอทมมาบนเหบ่าเลยจะทมบ่าใบนี้ยังอะไรยังแบบบางสไลด์จะโลยังการต่อต้นเป็นสไลด์ลือไปเจนปีกาการต่อนั่งก็ยังไงแบบบางได้นะบนบ่าโอเคดูจอมีไอ้ที่มาพลายขังเลยนะให้ไปต้มมีพลายขังบ่าสดามเนี่ยบ่าวิมีนวิดีโอวิมีนออดิโอวิมีนคูลเลอร์จังก็กลายตัวนั้นอันนี้สำหรับยังสไลด์บ่ากับพาสที่วิดีโอยังชุบบ่าหายตีบยังเมาอย่างนั้นนะบ่ามีนกลายออดิโอนี่กลายตารางสไลด์แต่ละสไลด์ยังเมาบ่าคือมีนชราให้เปรียบปนคูลเลอร์นี่คือบ่าวิมีนชราที่สำหรับการสไลด์แรกมันลือไอ้ตามการตารางให้ยืมมือขนาดยังถ้าบิสอาร์หรือออดตามมองคนมือตัวไอ้บ่ามีนอากาศเชื่อมต่อคือวิดีโอเป็นเปรียบปนจมูกเดียววิดีโอนี่ใส่บ่าไป
ពាក់ព័ន្ធជាមួយនឹង audio នេះផ្សេងនិងពាក់ព័ន្ធជាមួយនឹង color នេះផ្សេងខ្ញុំនឹងធ្វើវីដេអូបែងចែកវាផ្សេងៗទៀតអានេះគ្រាន់តែវីដេអូមូលដ្ឋានគ្រឹះហើយបើខ្ញុំធ្វើសរុបចូលទាំងអស់វីដេអូនេះ5ម៉ោងដើម្បីឲ្យបងប្អូនបាទអូខេហើយឥឡូវនេះយើងចូលមកកាន់បាទបងប្អូនយើងចូលមកកាន់ផ្នែកខាងក្រោមនេះម្ដងនេះគឺជា track បងប្អូនផ្នែកខាងក្រោមគឺជា track សម្រាប់យើងទីវីដេអូចូលមកនីមួយៗបងប្អូនឃើញទេបាទយើងទាញមកអាណានៅលើអាហ្នឹងគឺវានៅលើហើយយើងមើលតាម track ដែរណាបងប្អូនយើងចង់ដាក់អីនៅលើគឺវានៅលើហើយអាណានៅក្រោមគឺនៅក្រោមវាមាន track សំឡេង audio ហើយនិង track វីដេអូ track ពុកគ្រប់យើងទៅបាទហើយឥឡូវអូខេ track នឹងសង្ឃឹមបងប្អូនយកព្រោះយើងត្រូវការកាត់តយើងតែងតែមាន track ហើយដោយកម្មវិធីកាត់តផ្សេងៗអញ្ចឹងយើងចូលមកកាន់ tool ពេលនេះគឺមានច្រើនមែនតើបាទអូខេឥឡូវសូ tool នេះ tool ដើម្បីធ្វើអី tool ដើម្បីកាត់បងប្អូនពេលយើងចង់កាត់វីដេអូយើងចោលតែនេះកាត់បបនេះបងប្អូនឃើញកាត់ឡាយទេបងប្អូនឃើញបាទយើងកាត់ច្រាំវាបានណាបងប្អូនបាទហើយតែគាត់សោ tool នេះគឺ tool សម្រាប់ធ្វើអី select នេះទីសម្រាប់ select វាដើម្បីលុបបាទដើម្បីទាញធ្វើចលនាបិទបើកទៅមុខទៅក្រោយអញ្ចឹងទៅបាទអូខេមានតែប៉ុណ្្នឹងទេហើយសួរថាអា tool ពីរនេះសម្រាប់ធ្វើអីបងប្អូនណាពេលយើងកាត់ខុសកាត់តខុសយើងអាចថយទៅមុខទៅក្រោយបាទពេលយើងកាត់ច្រឡំកាត់អីអញ្ចឹងណាបាទអានេះគេហៅថយទៅមុខទៅក្រោយបាទយើង restart ទៅមុខទៅក្រោយបានណាបងប្អូនពេលយើងកាត់ខុសហ្នឹងទៅបាទហើយអាធុងសម្រាមនេះធ្វើសម្រាប់ធ្វើអីពេលបងប្អូនកាត់អាមួយហ្នឹងហើយបងប្អូនចង់លុបបងប្អូនចុចធុងសម្រាមមកគឺលុបបាទហើយគឺថាធូរកត្រៃនេះដើម្បីធ្វើអីបងប្អូនអូសមកទៅវីដេអូបងប្អូនចង់កាត់ត្រឹមណាបដាច់ចោលត្រឹមនេះចឹងបងប្អូនចុច select លើហ្នឹងចុចកត្រៃមកកាត់ដាច់ផឹងហើយបងប្អូនអាចប្រើ tool លុបបាទអូខេឥឡូវចូលមកដល់ tool crop អា crop នេះសម្រាប់ធ្វើអីឧទាហរណ៍វីដេអូបងប្អូនចង់បានតែប៉ុណ្្នេះទេអត់ចង់បានអាគៀននោះបងប្អូនចុច crop មកឃើញបានទេបងប្អូនគេបានបាទអូខេហើយសូតាអា tool អសទីសម្រាប់ធ្វើអីគឺសម្រាប់សរសេរអក្សរបងប្អូនចង់សរសេរអក្សរអីក៏បានដែរគឺមានច្រើនមែនតើបាទអា tool ហ្នឹងខ្ញុំបានរៀបរាប់ហើយខាងលើបាទ triangle បាទអានេះខ្ញុំមិនសូវអត់តបង្ហាញទេខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នានៅវីដេអូក្រោយបាទយល់វាមានតែប៉ុណ្្នេះទេដែលគាត់ថាសំខាន់នៅក្នុងការប្រើប្រាស់ប្រចាំថ្ងៃបាទឧទាហរណ៍បន្តមកបងប្អូនចូលមកកាន់អា tool ទាំងអស់នេះវិញសម្រាប់ tool ទាំងអស់នេះសម្រាប់ធ្វើអីអានេះសម្រាប់យើងធ្វើវីដេអូយើងឲ្យ smooth ដើម្បីកុំឲ្យយើងកាត់តទៅវាតាក់អញ្ចឹងណាបាទអញ្ចឹងយើងចុចអានឹងសិនមកមុននឹងកាត់តបាទអា tool នេះសម្រាប់ជាសញ្ញាយើងចង់ដឹងថាចាក់យើងចាក់ឧទាហរណ៍យើងមើលវីដេអូចឹងកន្លែងនេះត្រូវកាត់ចោលមួយយើងអាចចុចមួយមកបាទចុចទុកចោលមួយសញ្ញាយើងដឹងទៅពេលក្រោយយើងគិតថាត្រឹមនេះដល់ត្រឹមនេះទុកកាត់វាចោលបាទក៏មកត្រឹមនេះបាទដល់ត្រឹមនេះទុកកាត់ចោលទៀតអញ្ចឹងអានឹងលើការចំណាំរបស់បងប្អូនទាំងអស់គ្នាដែរបាទតាក់តិចក្នុងការប្រើប្រាស់វាដែរបាទអូខេបន្តមកទៀតកន្លែងរូប macro សម្រាប់ធ្វើអីគឺយើងបញ្ចូលសលេងបងប្អូនឧទាហរណ៍សម្រាប់អ្នក watch over បងប្អូនណាអ្នកដែលគាត់បញ្ចូលសលេងនៅលើវីដេអូអត់មានរយៈទេបងប្អូនគ្រាន់តែរើសយក microphone បងប្អូនមកឲ្យបងប្អូនចុច record ទៅបាទចាំមើលបងប្អូន1 2 3ឥឡូវខ្ញុំឧទាហរណ៍ណាបាទឥឡូវខ្ញុំនិយាយសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់វីដេអូនៅក្នុងការបាទបង្រៀនបងប្អូនទាំងអស់គ្នាពីរបៀបកាត់តវីដេអូអញ្ចឹងណាបាទហើយយើងមើលទៅយើងនិយាយទៅតាមវីដេអូយើងជាក់ស្ដែងយើង watch over ទៅហើយយើងចុចបែបនេះមកវានឹងបានជា track សំឡេងឲ្យបងប្អូននេះឃើញ track សំឡេងខាងក្រោមនេះវាគឺជា track សំឡេងដែលខ្ញុំ voice over មិនមែនបាទអញ្ចឹងយើងអាចប្រើការវាបានបាទបន្តមកទៀតកន្លែងនេះគឺខ្ញុំអត់ដែរប្រើវាទេតែពាក់ព័ន្ធជាមួយនឹងការសេរីសំឡេងបាទពីច្រើនខ្ញុំសេរីទៅនៅកន្លែងនេះទេ audio ខាងនេះទេបាទអូខេវាដូចជាអត់មានទេមានតែកន្លែងនេះមួយទៀតសម្រាប់បរិយាធំអញ្ចឹងណាជួនកាលរបស់ខ្លះគឺយើងអាចបរិយាវាដើម្បីងាយស្រួលកាន់អញ្ចឹងណាតែពីច្រើនខ្ញុំធ្វើការមូលម៉ៅនេះខ្ញុំចុច control ហ្នឹងមូលម៉ៅវិញខ្ញុំអត់ចេះទេខ្ញុំចុច P control នៅលើ computer ខ្ញុំហើយខ្ញុំរុញមូលម៉ៅយកមកបាទ zoom in zoom out មកខ្ញុំសនុកនៅជាងលឿនជាងអញ្ចឹងណាបាទអញ្ចឹងវីដេអូបង្ហាញអំពីមូលដ្ឋានគ្រឹះខ្លះៗពាក់ព័ន្ធជាមួយនឹងកម្មវិធីកាត់តវីដេអូនេះយើងអាចចាប់ទុកបានថាវាជាវគ្គទី1នៅក្នុងការរៀនប្រើប្រាស់កម្មវិធី Wondershare បាទអញ្ចឹងជួបគ្នានៅវគ្គទី2បាទនៅថ្ងៃស្អែកទៀតអញ្ចឹងអរគុណសម្រាប់ការតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់សង្ឃឹមថាពុកម៉ែបងប្អូនបានយល់អំពី tool មួយចំនួនធំក៏ដូចជារបៀបនៅក្នុងការប្រើប្រាស់បាទ Wondershare នេះផងដែរអញ្ចឹងជាក់ស្ដែងបងប្អូនចាំតែអនុវត្តផ្ទាល់បាទនៅមេរៀនទី2ទាំងអស់គ្នាបាទអញ្ចឹងខ្ញុំបាទគីនិនសូមអរគុណនិងសូមជម្រាបលាជួបគ្នាវីដេអូហើយទៀតបាយបាយ